យើងឃើញពីខ្វែងវាទៀតណានឹងអាចថាអីដោយសារថាលោកចាក់ឥស្រាផ្ទៃហើយក៏កិច្ចការត្រង់ថាអត់មកទៀតពីដើមពីការបាញ់យកបន្តបាញ់ថ្ងៃហើយដល់ហ្នឹងការកម្មយកមកថ្ងៃហ្នឹងកម្មវិធីវាមិនធ្វើថ្ងៃអ្នកគល់អ្នកត្រឹកប្រកបដោយស្រីសួស្រីជាអ្នកគល់វិបាកខំតោចតំតោរៀបច្បងលោកបានរៀបចំក្នុងឋានៈនៃពិធីប្រគល់ប្រចាំប្រគល់អើយត្រៀមព្រះទឹកជាតម្រង់ជុំមូលត្រឡំដោយរួមតង់តាមរៈស្មីព្រះសូរិយាបញ្ចេញនៅពន្លឺភ្លឺស្វាងយ៉ាងច្បាស់ស្រឡះអ្នកឡើងពីទីពោមានភពផែនដីឲ្យមានឯកតំអ្នកអញ្ញាមលោកទទួលលោកលោកស្រីអ្នកនាងកញ្ញាមានការចូលរួមនៅក្នុងតាមវិធីនេះមិនចាំជាបាទសូមការពីរវៈក៏ដូចជាការគោរពតើក្រៃចំពោះអង្គពិធីទាំងនោះបាទបើជុំគ្នាអស់ហើយមានណាបាទខ្សែទៅប្របីណាស់បើចឹងទៅបានសូមចាត់ការទៅកម្មវិធីទៅតទៅសូមទៀតទៀតជំរាបដល់អំមាទាំងបើផ្នែកដៃកណ្ដាលផ្នែកដៃចំផ្នែកដៃសូមជៀបបាត់ជើងមុនយើងតាមបីណាព្រះមហាប្រស្រីខាងចំបាទបានចូលបងនិយាយចែកទៅសូមស្ដីបណ្ដឹងកូនស្រីដំណាជាច្រើនលើកច្រើនសាទើបកូនកំបាបានអនុញ្ញាតយល់ព្រមទុកដាក់កូនចាំឲ្យមានគូសកលរហូតដល់បានការប្រកបរាប់ជាបន្តការមានកម្លាំងផ្នែកផ្ទះព្រះសំបែងបន្ទាប់មកក៏បានពិសាស្នាជាប់ពាក្យជូនលោកកំបារួចស្រេចស្រាំអស់ហើយហើយធ្វើទាំង39មុខដែលលោកកំបាបានប្រកបពីបរាហាចារនោះបានកពញាណអង្ខាងដែរត្រូវការពន្ធងរងអ្នកភ្លេងទាំង5របាំទាំងគូចូលមកព្រៀងរອບផ្លែឈើជូនដងបិបាបច្ចឹងអ្នកសក់នឹងវិញចម្រើនក្នុងភូមិបកស្រុកសម្បូរកោនេះចាប់តាំងសក់ជឿជាវត្តមានរອບផ្លែឈើជូនដងបិបាបច្ចឹងសក់ជូនគួរសកងសក់រອບនខាងឡាជូនបិបាប្រកាសសេរីស្រីមែនណមែនមកលើជីបន្តអូyou
ទៀងផ្លែក្រូលមុខសេតាអំសមពីលោកបាក់សាសាប្រកាយ36មុខស្រីគួស្រីរបស់លោកមេបាតកួនបានបោកជួបជុំប្រជុំគ្នាហើយអញ្ចឹងក៏សុំទុកដាក់អធិរិទ្ធសុំទុកបាត់តែសុំអីចាំត្រង់ទីក្នុងរៀបចំជួបអាចារ្យចាំត្រូវកាច់ខាងទីចូលមកទៀតណាលោកអាចារ្យគួប្រាប់ធ្វើថាត្រូវកាច់ដៃត្រូវកាច់ខាងហ្នឹងហើយបាទលោកខ្ញុំត្រូវកាច់ខាងទីទៅណាអោះសុំលើកាមេរ៉ាអត់ទេបាទសុំកាត់ទាំងខាងមុខមួយទៅទៀតនេះលើកមួយទៀតបាទលើកមួយទៀតគូមួយទៀតទៅណាហើយសុំយើងដាក់មកមួយទៅបាទបាទដាក់ទៅមកហើយទាំងសុំលើកដៃឡើងទៀតណាលើកដៃឡើងដើម្បីសុំពរជ័យតែថ្ងៃនេះគឺលោកអាសពគ្រប់ហើយទៀតមើលទៅទៅណាបាទចាំសពគ្រប់ហើយសុំបេះផ្លែប្រពាក់បាយទូមកក្រមម្នាក់ទៅទៀតបេះមកក្រមម្នាក់ឡើងទៀតហ្នឹងហើយបេះមកក្រមម្នាក់ទៀតអត់ទេបេះមកក្រមម្នាក់ទាំងអស់គ្នាណាបងឯងបាទហើយជឿតាំងសិនបាទជឿតាំងបាទជឿតាំងតាមអស់នេះទៅមកបាទជួយទៅបាទជួយអានេះគឺតែតាមអស់គ្នាហើយកុំអាអាភាសាទៀតចាំពីរាល់ដល់មួយទីអង្គដៃសោះទៀតគឺជឿដើម្បីតាមបណ្ដាគេចាប់ផ្លោះល្អទៀតអត់មួយទី3ប្រាំតង្វាត់របស់គ្នាទៀតដាក់ទៅដាក់ទៅអត់មួយទី3ហ្នឹងហើយដល់តង្វាត់ហើយជួយដល់លោកតាទីលោកបិតាឃើញទៅសពគ្រប់អស់ហើយទទួលគៀវទៀតពីព្រោះទៀតផ្លាច់ធឿនហូបអាហារគ្រប់សពអស់ហើយឃើញណាអញ្ចឹងសំលោកដាក់ចាប់ទៅចាក់ពីអ្នកនេះមិនចាប់ទេតែលោកទៅហៅប្របីណាស់អញ្ចឹងដឹងហើយអញ្ចឹងខ្ញុំបិទលោកឯងមកខ្ញុំឲ្យមកមានចាំព្រមសំណាស្រីស្តីដល់ព្រះសិលសម្បាមែនអងហើយមកជីវិតរបស់ខ្ញុំសំណង